នតាអឺអាចច្រឡំពិសីវាថាវាមិនហ៊ានហៅទេព្រោះថាដឹងវាឆ្ងាយខ្លៃវាលំបាកទីស្ដាប់ខ្លៃគុំព្រះបាទបន្តមកទល់ជាប់មកពីទេពអសរបវរកញ្ញាយ៉ាងខ្លាំងលោកបាកាពោជ័យសេរីមគុលផងគ្រប់កសិរមកសូមគោរពជើងទេវបុត្រនិងទេពធីតានាំយកនៅវត្ថុទឹកមានប្រាញ់មាសក្រាស់ប្រាក់កាត់សក់បកសេរីដល់កូនប្រុសស្រីដូចតទៅសូមគោរពជើងចំណងបងឯងខ្ញុំនៅរងគុំសារបត់លំលាវចាំមក
ឯងរងងចាំរងងចាំមើលមេពករហូតចៃចាំគុំចាំមើលផ្លៃទីបងយោខ្ញុំអីអីតែផ្លៃចាំអត់គេរាប់ចឹងតាអូចាំងអស់ហើយបងទៅកណ្ដាលថ្ងៃនេះបងអាខ្ញុំមានកិច្ចការអីទៅមកចាប់បងកិច្ចការដ៏សំខាន់ណាសំខាន់ចាំមិនទៅកាក់ទេលេខតែស្ដេចទេវតាចាំមកចាប់បងចាត់តាំងយើងទៅពីដល់ហ្នឹងឲ្យពំនោមយកវត្ថុទុកដើម្បីជូតលោកបាទតតែដល់ណាចាំមកចាប់បងកត់ស្បោយូកាចាំមកចាប់បងចាំយើងគិតបើប្រែទៅដូចធម្មតាតែម្ដងចាំមកចាប់បងចូលថប់លើដៃទៅចាំចាត់ពលបាទទុំទុំក៏សូមបួងសួងដល់ស្កាក់ទេវាស្ដេចទេវតាទូមកុំសំតបរិទ្ធកណាសុខចិត្តកណ្ឋាទេវតានោះដោយសេចក្ដីប្រាថ្នាអញយើហោតោហើយឡាយចេះវាបញ្ឈរចេះទៅវិញអត់ណាទេចេះដល់បងបាទគលាមិនថាឃើញផ្លែខ្ញុំមិនចាំមកឃើញណាបងមកអើយគូកឡោះមកមិនតោខ្សែកោអស់គួរអត់តោឲ្យគូកឡោះឯណាចាសិនតាលោកបញ្ញារដ្ឋអើចាមកចាំដល់ទេអូនអើយមើលទៅទឹកមុខគាត់ចាយើងខ្ញុំប្រព្រំប្រព្រឹត្តយាយសុបាយចិត្តសบายចិត្តណៅណាយមើលតែកូនកំមុំចាំមើលតែសាច់សាច់មិនបងឲ្យឡើងសខៀងចង្កេះរៀងរៀលដូចកណរៃស្អាតណាស់ម្ចាស់បងទូដល់ស្វាមីលោកពេញចិត្តដល់ហើយណាចាំថ្ងៃលោកបញ្ញារត់ណាស់ចាំក៏ថាកូនកំមុំថាឡាយឡាយបានទេបើឡាយបានឈូមើលទូផ្លេចលេងឡើងលេងឡើងវាធ្លាក់ចូលដាច់គេបបេងមកយើងទៅមកអាចសบายចិត្តសบายចិត្តចាំបាទភរិយាទៅស្អាតដល់ភរិយាស្អាតស្អាតណាស់ម្ចាស់ថ្លៃណាស់បាទក៏ណាស់ណាស់ចាំណាស់ចាំI'm
ើមើលទៅសាច់ដល់សខៀវតែម្ដងចា៎ទៅហើយសសខ្ចីហ្នឹងសខ្ចីហ្នឹងណាបើលេសាច់សុតនេះមិនក៏ដឹងតាមើលនាងទី1អត់មិនបងសាច់ដល់សខ្ចីរបស់ប្រែគូនាងទី2ណាសាច់ដល់ខ្ចីរបស់ក្នុងថៃថៃស្អាតណាស់នាងទី3មើលទៅសាច់ចុះមកបុកឡើងហ្នឹងឯងមកឡើងក៏ផ្លង់ផ្លង់ចា៎ផ្លង់ផ្លង់ចា៎បើបងឲ្យបែបហ្នឹងមិនចេះវាសាវហ្នឹងនឹងឯងស្អាតណាស់សាច់យ៉ាងម៉េចបងឲ្យមើលទៅសាច់ដល់សខ្ចីដោយបដោចេញហ្នឹងណាស្អាតណាស់មកចាំមើលទេអីមើលឯងតាបងមើលមានកូនមើលមានកូនមិនអូនទៅវាយ
ហើយគូចុកដៃចុកជើងធ្វើសរសៃជូនហេតិចតាអូនចាំណាហ្នឹងហើយ
ហាន់នីបើចង់ធ្វើអីអូនដៃលើហាន់ទាំងមូលតែបើលឺសូហាន់នីចឹងណាសោកតែលាក់ស្រួលហ្នឹងតែមកខុសឈើមកបើសុំមើលរៀងទៅបើថ្ងៃតិចវ៉ាវវ៉ាវកូនឃើញខៃឈើឃើញវែងទៀងស្អាតណាស់ផងហ៊ីកូនកែដៃណាស់តែមិនមើលមើលហ៊ីសំភារនេះណាស់បើណាកំពុងស្ពើកំពុងស្ពើសុំចាយចាយជាមួយកន្លងនៅកំពុងស្ពើម្ដងមែនសាណាសាមួយនៅកំពុងស្ពើធម្មតាទេចាយស្ពើហ្នឹងហើយចាយចាយមកអូអ្នកកំពុងស្ពើលោកម៉ែចាយចាយចាយយកតែពើបងខំកុំលេងខំកុំលេងខំណាស់កាលព្រោះនេះអត់ទេហើយ
ឹងហើយទោះតែខឹងក៏គាត់លេងមកតែក៏មិនចាស់គ្នាអូនចាំតាមម្នាក់ណាណាក៏ផាំងផាំងផាំងណាក៏ពងពងពងណាក៏ផាំងផាំងណាក៏ពងពងពងបាក់តែពីដល់អស់មិនសៅឡើយអីណាក៏បងថែមទៀតខាងណាក៏ណាក់នេះណាក៏ងងងងណាក៏ណងងងណាក៏ណាក់នេះក៏លុកគុកគុកណាក៏លុកគុកគុកក្លុកក្លុកបាទតើតើតែកលិកទីទីក្លុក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 ណងណងណងមុំមុំប៉ប៉មុំមុំមុំហែហែអាយប៉ប៉មលៀងប៉ប៉យកប្រែមិញហ្នឹងហើយហែកូនគេឆ្លាតឆ្លាតតែកាប៉របុំមុំគេប៉ឡរីហ្នឹងហើយប៉ហ្នឹងកូនគេឆ្លាតហ្នឹងហើយប៉ដល់ចូលបុរីហ្នឹងហើយបុរីបុរីភ័យសអូយដល់ថ្ងៃឆ្លាតណាអរគុណណាស់បងណាអរគុណណាស់ក្រុមជើងទៅវិញចាក៏បណ្ដាទេអ្នកកំពុងស្ពឺបាទអ្នកកំពុងស្ពឺរំឲ្យឯងណាពុកម៉ែបងប្អូននៅព្រះវិហាររំបាយសំថ្ងៃសំមែនណាបងទៅពេលវេលាយើងខ្លីក៏មិនឲ្យយកទៅសំដែងរឿងខ្លីទៅណារឿងខ្លីទៀតវាមានរឿងតែមានរឿងពីការស្លាប់ទៅដល់ទេចេញតទៅនៅប្របីនេះខ្មែរយើងបងណាហើយបងណាហើយក៏ឲ្យនឹងអស់ពោះពលាពលាដល់ជាងណាបងណាចាម្ចាស់បងឥឡូវចាំលើដៃទៅចាយកកន្ត្រៃមួយត្រៃប្រាក់ដើម្បីជួលលោកបាទបងណាបងផងកូនចេញតិចបងឡើងថ្ងៃស្រស់ស្អាតណាស់អបសរសើរអត់ផងអស់ហើយណាបងណាចឹងណាចាសូមអរគុណណាដល់មេដាបេដាទាំង4បាទលោកគិតអ្វីដែរអូគិតអ្វីដែរជាសុភមង្គលដល់បងទូលលោកកូនបងណាសំបីតែចង់ផលគិតរកចង់ផលតែធ្វើមុំឆ្ងាញ់ណាស់ទឹកដៃល្អហ្នឹងចាបាទចាល្បីឆ្ងាញ់ណាបងថ្ងៃស្មារការតុបតែងកូនប្រុសកូនស្រីខ្មាំស្អាតណាស់មើលចុះបើឡើងចុះបើសំអាចំសម័យណាមយូរ៉ាអូមយូរ៉ាអត្រង់ត្រូវថ្ងៃមិនចាប់លោកលោកព្រះធម៌ត្រង់ត្រូវហាមិចាប់មកមកយូការយើងជប់យកកថាមានក្រាក់ប្រាក់ជូនលោកមេបាទៅណាមិចាប់បងតាមលោកដៃតចាំបាទទូបង្គំសូមទូសូមដល់សក្កទេវរាជស្រេចទេវតាទូបង្គំសូមជប់យកមន្ត្រីមានប្រាក់កណាសូមផងទូតាមបាយផាត់យកសស្រដៃទេវសោដូចជាទេវតាអើអើបាទបាទទៅទឹកគាត់ទៅជប់លឿនអស់មកភ្លាមបាទហេបងឯងបកាយជប់បកាយជប់ដល់ណាបាទចាំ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 បា